ក៏មានការសំណពរវិញ្ញាណមានការសំណពរឲ្យបញ្ជាក់នៃសេចក្ដីស្រឡាញ់មុននឹងការបោះការណាបាទចឹងសូមអរគុណកន្លងគុកកំងមកធ្វើយល់ហ៎បាទធ្វើការថាអីគុកកន្លងថាថាមែនបាទឲ្យមានការសំណពរពីក្រុមឯងគាត់ដឹងអធិរណថាជួយបំពេញសិទ្ធិគុកកន្លងបីគុកកំងបីបើសិនថាគ្រូគ្នាតែគណៈបីគុកអាសូមដល់សិលហូមមកបាទចឹងអរគុណទេចាំការជួយណាបាទរបស់កាន់នេះអរគុណកន្លងគាត់យល់ច្រើនរៀបចំកម្មវិធីនៅខ្លួនឯងណា បាទចឹងសូមមកតៃកាន់ចង្កេះខ្លួនកំងខ្លួនកំងកាន់ស្មារតីខ្លួនកន្លោះខ្លួនកន្លោះធ្វើការវាយលុកជ្រុលបីខ្សែមុនខ្វល់សងខាងហើយនឹងថ្ងាស់ណាបាទសូមចាប់ដើមរកជូនដល់គ្នាធ្វើសាក់សី1 2 3យូហូពីរបាទបីអបអរសាទរបាទចាំការបំពេញកតាបកិច្ចនៃគណៈកាសាលាញ់ពីស្វាមីដល់ភរិយាឥឡូវភរិយាបាទសូមបាទធ្វើការសូមថាជ្រុលបីខ្សែធ្វើកន្លោះឲ្យឡងគ្នាតិចណាបាទ1 2 3 បាយអបសាទរមួយទៀតអូគាត់ទឹកគាត់ជឿយកចំពោះបាទចំពោះគាត់រលាស់ស្អាតហូមួយមកមកឥឡូវបានបំពេញសើណហើយបំពេញសើខ្វះមួយជឿថៃខំមកគាត់កន្លោះកប់បានច្បាស់ហើយបាទខ្វះមួយអញ្ចឹងគាត់ទៅនឹងមាត់លក្ខណៈដូចថៃខំទេណាហើយស្មានដល់ជួលលក្ខណៈយកស្ដាយហូលីវូដណាគាត់ថាជឿរឿងគាត់7ម៉ោងហើយបាទបានបំពេញសើណហ្នឹងស្មានដល់ជួលចំនួន3នឹងចាប់ដាក់ផ្ដាច់វិញណាបាទអូខេ បាទដល់3ថា3ផ្ដាច់អូខេ1អឺឥឡូវគាត់កន្លោះសួរសិនគាត់ណៃធៀមធៀមអារម្មណ៍ណៃអូខេបើចេញនៃការស្រឡាញ់ជូនស្វាមីអូខេ1 2 3 1 2ហត់បងនេះបាទអត់មានមូសណាទេចាក់ឡាត់3អបអរសាទរអរគុណអូខេណាអូអរគុណមែនតើជួយកម្មដល់ បាទអ្នកកែបញ្ជាក់នេះសេចក្តីស្រឡាញ់ជូនដល់ភ្ញៀវដែលធ្វើជាសាក្សីហើយចាប់វិធីជាបន្តនេះបាទកុំឲ្យយូរបើតាអ្នកចាប់បញ្ញាចុះទៅគេបណ្ដៃយំបាទចុះសូមបោះផ្កាអរគុណណាស់ណាហើយសូមបាទអ្នកអត់មានគូបាទសូមឆាន់មកហើយលើកដៃមកដែរអត់មានគូអត់ចឹងអ្នកនៅក្រោយតែមានគូអញ្ចឹងដល់ប្រទីនអ្នកអត់គូលើកដៃអូខេចាំមកត្រៀមណាធីកានេះ โอเคโอเคจังจังน้องเนี่ยจะเมินนะนะจะจับบ้านสุขคำท่านนั้นนั่นเรียบการประต่อปีนี้โอเคบัดไอ้บอกนั่นเรียบบ้านอยู่เรียบการแค่ครอยมาโอเคจังเตรียมนะสมาร์ทชูนะ บ่บ่ตามกําลังยืนบัดโอเคนะสมาร์ทชูนมวยปีไปยูฮูเอ๊ะจะเล่นกับใครเนี่ยกูงงมวยปีไปเอ๊ะรวมคนนี้รวมคนนี้รวมคนนี้ก็กําลังกันได้ก็มองพ้องบ่าโอเคนะมวยปีจับแล้ว អូក៏ទៅលេអូទៅចង់ទៅមកទៅអូនអូនមិនឆោតទេបងឯងចាំចាប់បងទៅព្រោះនេះអរគុណអរគុណណាស់សូមបានសូមតំណាងជូនដល់ភ្ញៀវនៃវត្តមានសូមអសិទ្ធពរជ័យដល់គូសម័យភរិយាថ្មីមួយគូនេះដែលមានកូនកុលបានឌួងសច្ចាឬក៏រមមមិនហុងស្រីមមសូមប្រកបតែសេចក្តីសុខសុភមង្គលនៅទទួលទីមានបាននឹងជោគជ័យក្នុងឆាកជីវិតអ្នកទាំងពីរម្ដងសូមទទួលពាក្យជូនពរពីសំណាក់ បានអ្នកដែលបានទទួលរំកាណាសួស្តីក្រៅមួយខំពោះនេះស្រេចអរសូមចាំតាមជូនពរណាបាទសូមអរគុណហើយខ្ញុំបាទបានចូលរួមកម្មវិធីរៀបអភិវឌ្ឍថ្មីគូស្វាមីស្វាមីថ្មីរបស់មោសាបាទហើយក៏សូមជូនពរឲ្យគូស្វាមីភរិយាថ្មី ជោគជ័យរកស៊ីមានបានថ្ងៃក្រោយទៅសម្រាប់រាល់ភារកិច្ចនិងកិច្ចការដែលបងប្រាថ្នាផងដែរបាទសូមអរគុណអរគុណអរសម្រាប់សម្លេងតែដៃផងដែរបើក៏ថាគាត់ជូនពរបាទដល់គូសម័យភរិយាថ្មីបាទនៅក្នុងឋានៈនេះតែម្ដងអរគុណអរសាទរបងប្អូនមួយ